សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតែតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាតើលោកអ្នកកំពុងតែស្វែងរកនៅឈុតម៉ូទ័របូមទឹកសូឡាទម្លាក់អណ្ដូងដែលអាចបូមទឹកបានច្រើនប្រើប្រាស់ទាំងតិចហើយជាមួយនឹងតម្លៃសមរម្យមែនទេខ្ញុំសូមណែនាំនៅឈុតម៉ូទ័របូមទឹកទម្លាក់អណ្ដូងម៉ាកគីបផៃដាដែលជាប្រភេទម៉ូទ័របូមទឹកកម្លាំង1សេះកន្លះដែលយើងធ្វើការដំឡើងជូនអតិថិជនយកទៅបូមទឹកពីអណ្ដូងដើម្បីទៅស្រោចស្រពដំណាំនិងបញ្ចូលទៅស្រះរបស់គាត់ចំពោះម៉ូទ័របូមទឹកសូឡាទម្លាក់អណ្ដូងប្រភេទនេះវាជាប្រភេទ DC សុទ្ធមានកម្លាំង 1.5 សេះជាមួយនឹងទំហំតួម៉ូទ័រ90ឬ4អ៊ីងដែលយើងតភ្ជាប់ជាមួយនឹងទំហំស៊ីយ៉ូទឹកចេញ60ឬក៏2អ៊ីងដែលអាចធ្វើការបូមទឹកបានបរិមាណច្រើន13ម៉ែត្រគីបក្នុង1ម៉ោងហើយវាអាចរុញបានកម្ពស់រហូតដល់60ម៉ែត្រឈុតនេះយើងធ្វើការដំឡើងដែលតភ្ជាប់ជាមួយនឹងផ្ទាំងសូឡាកញ្ចក់សងខាងចំនួន3ផ្ទាំងដែលមានកម្លាំង580វ៉ាត់ម៉ូទ័របូមទឹកទម្លាក់អណ្ដូងប្រភេទនេះយើងអាចប្រើប្រាស់បានច្រើនយ៉ាងមិនថាប្រភេទស្រោចស្រពដំណាំចំការបូមទឹកដាក់ស្រែឬក៏អាចធ្វើការបូមរុញបញ្ចូលទៅស្រះដើម្បីបំពេញក៏បានយើងក៏មានការធានាបន្ថែមរយៈពេល1ឆ្នាំទៅលើប្រភេទម៉ូទ័រនិងរយៈពេល10ឆ្នាំទៅលើពន្លឺចំពោះប្រភេទផ្ទាំងសូឡាផងដែរ។